កំបាំងនៃការឲ្យទៅរស់ប៉ាត្រង់ម្ដាយភ្លៀមក្រោយកើតការឲ្យទៅរស់ប៉ាស្បែកម្ដាយក្រោយពេលកើតភ្លៀមត្រូវបានហៅម្យ៉ាងទៀតថាស្បែកប៉ាស្បែកឬការថែរក្សាកូនតាមបែបសត្វកុងគូរូវិធីសាស្ត្រនេះត្រូវបានអនុវត្តទូទាំងពិភពលោកក្នុងគោលបំណងជួយឲ្យទៅរស់សម្របខ្លួនទៅនឹងជីវិតនៅខាងក្រៅស្បូននិងជួយឲ្យម្ដាយដើម្បីចាប់ដាំបំបើកូនដោយទឹកដមម្ដាយព្រមទាំងបង្កើតទំនាក់ទំនងជិតស្និទ្ធរវាងកូននិងម្ដាយទៀតផងបែបប៉ាស្បែកក៏ជួយដល់ការលូតលាស់ផ្នែករាងកាយនិងចិត្តរបស់កូនផងដែរអ្វីទៅជាស្បែកប៉ាស្បែកវិធីសាស្ត្រនេះជាទូទៅត្រូវបានសម្ដៅដល់ការអនុវត្តដែលទីរួចត្រូវបានជូតឲ្យស្ងួតជាមុនរួចយកទៅដាក់នៅផ្ទាល់នៅលើទ្រូងរបស់អ្នកម្ដាយក្រោយពេលសម្រាលរួចទាំងម្ដាយទាំងកូនត្រូវបានគ្របដណ្ដប់ដោយភួយដ៏កក់ក្ដៅជាមួយគ្នានិងទុកចោលយ៉ាងហោចណាស់មួយម៉ោងឬរហូតដល់ទីរួចបានបើកទឹកដោះដំបងរួចរាល់គួរបញ្ជាក់ថាទីរួចត្រូវស្វែងរកការបើកទឹកដោះម្ដាយដោយខ្លួនឯងមិនត្រូវមានជំនួយពីម្ដាយឬក្រុមគ្រូពេទ្យនោះឡើយការប៉ះស្បែកនិងស្បែកក៏អាចកើតមានគ្រប់ពេលដែលទីរួចត្រូវការលុំលងភាពស្ងប់ស្ងាត់និងដើម្បីជួយបង្កើនការផ្គត់ផ្គង់ទឹកដោះម្ដាយផងដែរហើយប្រយោជន៍មានផលតាំងកាន់តែច្រើនឡើងច្រើនណាស់ដែលបានអះអាងអំពីសារៈសំខាន់នៃស្បែកប៉ះស្បែកក្រោយសម្រាលដែលនៅក្នុងនោះមានដូចជាជួយដល់ម្ដាយនិងទីរួចអាចសម្រាកឬសម្រួលអារម្មណ៍ជួយគ្រប់គ្រងកម្រិតចង្វាក់បេះដូងនិងការដកដង្ហើមរបស់ទីរួចហេតុនេះពួកគេអាចសម្របខ្លួនបានល្អជាងមុននៅខាងក្រៅស្បូនជំរុញការរំលាយអាហារនិងបង្កើតចំណង់បើកដោះម្ដាយជួយរក្សាសីតុណ្ហភាពរាងកាយបានល្អចំណងបាតេរីល្អដែលមាននៅលើស្បែកម្ដាយដល់ទីរួចដើម្បីជួយការពារប្រឆាំងនឹងមេរោគជំរុញការបញ្ចេញអរម៉ូនសម្រួលដល់ការបញ្ចេញទឹកដោះ